សំភារៈដែលកសិករត្រូវមានគឺចំបាំងជីធម្មជាតិជីគីមីក្រពបូចដែលមានស្លាកសញ្ញាមានការទទួលស្គាល់ក្នុងការណែនាំត្រឹមត្រូវពីក្រសួងស្ថាប័នជំនាញនិងអន្តៈស្័តសម្រាប់ចាប់សត្វលត់ចងរាយបន្ទាប់មកត្រូវសម្អាតដីចំការរើសស្មៅចេញឲអស់ភ្ជួរនិងរាស់ឲ្យបានម៉ត់ទុកចោលហាលថ្ងៃពី10ទៅ15ថ្ងៃទើបចាប់ផ្ដើមលើករងពោតផ្អែមរងពោតផ្អែមមាន២ប្រភេទគឺរងតូចនិងរងដំពីជួរ សម្រាប់រងដំពីជួរត្រូវមានទទឹង1ម៉ែត្រនិងបណ្ដោយមិនឲ្យលើសពី50ម៉ែត្រក compo ពី2ទៅ3ថ ੱਕ នៅរដូវប្រាំងនិង3ទៅ5ថ ੱਕ នៅរដូវវស្សាត្រូវដាក់ជីលិមួក sắt ឬជី compo រលួយល្អទ្របបាត់រងចំនួន2គីឡូក្រាមសម្រាប់ផ្ទៃដី1ម៉ែត្រការ៉េដាក់នៅចន្លោះផ្ទៃដីរងទាំងពីររួចកាយដីលុបឲ្យជិតការដាំពោតផ្អែមមាន2ប្រភេទគឺដាំដោយក្របក្នុងរងផ្ទាល់ក៏បានឬដាំដោយបណ្ដោះកូនក៏បាន ការដាំដ ොй បណ្ដោះកូនប្រ사ជាការដាំដ ොй ក្របផ្ទល់ព្រោះការដាំដ ොй ក្របផ្ទល់ប្រឈមនឹងការបំផ្លាញដោយសត្វល្អិតធ្វើឲ្យកសិករខាតបង់គ្រាប់ពូជក្នុងករណីដាំដ ොй បណ្ដោះកូនត្រូវដាក់កូនពូជឲ្យត្រូវកំណត់ថ្ងៃរយៈពេល3ថ្ងៃមុនសិនមុននឹងយកកូនពូជទាំងនោះទៅដាំដាំចំណាយប្រមាណពី3.5តឹកទៅ4.5តឹកពីគុំ1ទៅគុំ1ទៀតក្នុងករណីដាំដ ොй ក្របផ្ទល់ត្រូវដាំមួយរនដៅតែមួយក្របប៉ុណ្ណោះ ក្នុងករណីកសិករជ្រើសរើសដាំដោយក្របផ្តកសិករក៏ត្រូវមានត្រីឬថាសសម្រាប់បណ្តុសកូនពូជពី20ទៅ30%នៃក្របសរុបសម្រាប់ត្រៀមក្នុងករណីរដូវណាមួយដែលបានដាំដោយក្របនោះមិនដុះឬត្រូវសັດបំផ្លាញកសិករអាចយកកូនពូជដែលបានបណ្តុសនោះទៅដាំជួសក្នុងគល់ដាំនៅពេលព្រឹកហើយមុនពេលដាំ7ទៅ10ថ្ងៃត្រូវប្រើជី NPK 20-20-15សម្រាប់ទ្របបន្ទរង សូមអានសេចក្តីណែនាំនៅលើកញ្ចប់ក្រពួយពោតផ្អែមសំខាន់បំផុតត្រូវពីនិត្យមើលក្រពួយដែលមានប្រភពច្បាស់លាស់ជាពិសេសក្រពួយដែលមានការចោះបញ្ជីការឬជាក្រពួយដែលត្រូវបានអនុញ្ញាតដោយក្រសួងស្ថាប័នជំនាញបន្ទាប់ពីដាំបាន7ទៅ10ខែត្រូវប្រើជីប្រភេទ4600សម្រាប់បំពន់ជីអុយរេ1ក្បៀស5ក្រាមក្នុងមួយគំកប់ក្នុងដីចម្ងាយ0ក្បៀស5ទៅ1តឹកពីគល់ពោត បន្ទាប់ពីដាំបាន28ទៅ30ថ្ងៃគួរប្រើជី20 20 15បរិមាណ5ក្រាមក្នុង1កុំកបក្នុងដី២ចំងាយ1.5ទៅ2.5តักពីកលពូតឲ្យត្រឹមតែ1រុនប៉ុណ្ណោះសម្រាប់ពពុតមួយដើមបន្ទាប់ពីដាំបានពី48ទៅ50ថ្ងៃត្រូវប្រើជី20 20 15បរិមាណ10ក្រាមក្នុង1កុំចំងាយ1.5ទៅ2.5តักពីកលពូតនិងត្រឹមតែ1រុនប៉ុណ្ណោះសម្រាប់ពពុតផ្អែមមួយដើម មុនពេលពូតផ្អែមចេញផ្ការពី7ទៅ10ថ្ងៃត្រូវប្រើ KCl ដាក់នៅចន្លោះពីម៉ោង7ព្រឹកដល់ម៉ោង11ថ្ងៃដើម្បីឲ្យពូតផ្អែមបឺតជាជាតិបានគ្រប់គ្រាន់កសិករត្រូវសម្អាតស្មៅជុំការពូតឲ្យបានទៀងទាត់ពេលពូតលូតលាស់ពី1ទៅ1.5តឹកត្រូវកាត់ស្លឹកខាងក្រោមឬស្លឹកចាស់ចាស់ចោលដើម្បីឲ្យខ្យល់ចេញបានល្អឲ្យមានពន្លឺថ្ងៃគ្រប់គ្រាន់ជួយកាត់បន្តុយសាត់ស្លាប់ចង្រៃ ធ្វើឲ្យពពតផ្អែមមានកម្លាំងខ្លាំងចិញ្ចឹមផ្លែបានឆ្លោះល្អនិងមានអជារសឆ្ងាញ់ទិនផលខ្ពស់គុណភាពឆ្លៃតបទៅនឹងដំណើរការទីផ្សារការផ្ដល់ទឹកត្រូវជះខ្លាំងខ្លាញ់ប្រសិនបើរោងស្ងូតខ្លាំងគួរតែបន្ថែមទឹកប៉ុន្តែមិនត្រូវឲ្យមានទឹកចរានពេកទេជាទូទៅមានជំងឺទុំលើស្លឹកជំងឺរលួយដើមនិងជំងឺរលាកដំបៅដើមដែលអាចឆ្លងពីដើមមួយទៅដើមមួយទៀតពេះពេញចំការមជ្ឈបាយឡអបំផុតដើម្បីការពីឬបញ្ជាជំងឺទាំងនោះតាំងពីដំបូងម្ល៉េះ គឺការជ្រើសរើសគ្រាប់ពូជដែលធន់ទៅនឹងជំងឺទាំងនោះកាត់ដាំពោតนาដែលមានជំងឺចោលយកទៅដុតឬកប់ចោលក្នុងដីឲ្យឆ្ងាយពីចំការនិងប្រើថ្នាំតាមការណែនាំរបស់អ្នកជំនាញកសិកម្មឬពិនិត្យនឹងស្វែងយល់ឲ្យបានច្បាស់លាស់នៅការណែនាំដែលមានលើប្រអប់កញ្ចប់ឬដបថ្នាំទាំងនោះជៀសវាងដាច់ខាតក្នុងការប្រើថ្នាំកសិកម្មតាមការប្រាប់តៗគ្នាព្រោះវានាំមកនូវគ្រោះថ្នាក់ដល់សុខភាពគឺគ្រោះថ្នាក់ទាំងខ្លួនឯង គ្រោះថ្នាក់ទាំងអ្នកបរិភោគនិងគ្រោះថ្នាក់ដល់ផលិតកម្មនិងបណ្ដាលឲ្យខូចដីជាដើមមិនថាប្រើឆ្នាំតាមរបៀបណាក៏ដោយចុះត្រូវពិនិត្យមើលលើសម្បកឆ្នាំដើម្បីបញ្ជាក់ថាឆ្នាំនោះមានការចុះបញ្ជីការឬមានការទទួលស្គាល់នឹងអនុញ្ញាតត្រឹមត្រូវច្បាស់លាស់ពីក្រសួងស្ថាប័នជំនាញកសិករក៏អាចប្រើអន្ទាក់ស្ัตว์ពលលឿងនិងអន្ទាក់ស្ัตว์ភ្លើងជាជំនួយផងដែរក្នុងការកម្ចាត់សត្វល្អិតចងរាយពេលខ្ញុំឃើញសគៀង PNN ភ្នំពេញ